ជនភៀសខ្លួនទូទាំងពិភពលោកបានកើនដល់ជាង100លាននាក់គិតត្រឹមឆ្នាំ2023អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនកាលពីថ្ងៃទី13ខែមិថុនាបាននិយាយថាចំនួនជនភៀសខ្លួនបានកើនឡើងរហូតដល់ទៅជាង117លាននាក់គិតត្រឹមដំណាច់ឆ្នាំ2023ហើយបានប្រមាណថាតួលេខនេះអាចនឹងកើនឡើងបន្ថែមទៀតប្រសិនបើនយោបាយពិភពលោកគ្មានការផ្លាស់ប្ដូរជាដុំកំភួនទេនោះនេះយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានអន្តរជាតិធំៗជាច្រើនលោក Filippo Grandi ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានលើកឡើងថាមនុស្សរហូតដល់ទៅជាង117លាននាក់បានរត់ភៀសខ្លួនដោយសារកត្តាសង្គ្រាមការធ្វើទុកបុកម្នេញនិងអំពើហិង្សាជាដើមឧត្តមស្នងការរូបនេះបានគូបញ្ជាក់ថាសង្គ្រាមនៅតែជាកត្តាដ៏ចម្បងដែលជំរុញឲ្យចំនួនជនភៀសខ្លួនកើនឡើងខ្លាំងបែបនេះតាមរយៈរបាយការណ៍របស់ខ្លួនស្ដីពីនិន្នាការសកលនៃការភៀសខ្លួនដោយបង្ខំអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបាននិយាយថាចំនួនជនភៀសខ្លួនបានកើនឡើងជាលំដាប់ក្នុងរយៈពេល12ឆ្នាំចុងក្រោយនេះអង្គការនេះបានប៉ាន់ប្រមាណថាចំនួនជនភៀសខ្លួនបានបន្តកើនឡើងនៅក្នុងរយៈពេល4ខែដើមឆ្នាំ2024នេះហើយចំនួននេះទំនងជាបានកើនលើស120លាននាក់ហើយគិតត្រឹមដំណាច់ខែមេសាកន្លងទៅនេះដោយចង់សម្ដៅដល់ហានិភ័យនៃការផ្ទុះសង្គ្រាមថ្មីៗលោក Filippo Grandi ដែលជាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានលើកឡើងថាប្រសិនបើនយោបាយភូមិសាស្ត្រអន្តរជាតិគ្មានការប្រែប្រួលជាដុំកំភួនទេនោះចំនួនជនភៀសខ្លួននឹងបន្តកើនឡើងឥតឈប់ឈរ